ហើយអ្នកដែលខ្ចីមែនតែនក្នុងប្រព័ន្ធគឺគេអត់យកអត្តសញ្ញាណប័ណ្ណជាវត្ថុប្រចាំទេគេអត់យកប័ណ្ណក្រីក្រជាវត្ថុប្រចាំទេគេអត់យកសបុត្រកណែតកូនយើងទៅធ្វើវត្ថុប្រចាំទេគេអត់យកសភៅគ្រួសាររបស់យើងទៅធ្វើវត្ថុប្រចាំទេហើយកន្លែងនេះធនាគារជាតិគឺហាមដាច់ខាតចំពោះគ្រឹះស្ថានដែលយកអាទាំងអស់នឹងធ្វើជាវត្ថុប្រចាំ